បងប្អូនទាំងអស់គ្នាថ្ងៃនេះគឺលេងឆាឡែងមួយនិយាយទៅសួរសំណួរចាក់ដោតមកចង់ដឹងថាប្រូតូចហើយប្រូជាណាគេសង្ហាជាងណាគេស្ទាវជាងអីចឹងណាហើយឲ្យសៃណងឆ្លើយអារម្មណ៍ប៉ិតប៉ិតមកតោះឥឡូវចាប់ដើមសួរសំណួរណាសៃណងអើយប្រូជាហើយប្រូតូចណាគេស្ទាវជាង ប្រូជា អឺ ខ្ញុំស្ទាវប៉ុណ្ណឹងដែរថាប្រូជា ហើយសង្សារខ្លួនឯងអត់សរសើរទៅសរសើរប្រូជាវិញ សរសើរ ខ្ញុំស្ទាវជាងមែន មកប្រូជាឡើងសង្ហាទៀត អឺចាប់ហើយ ស្ទាវប៉ុណ្ណឹងដែរគេថាស្ទាវអី ឥឡូវសួរមកសំណួរទៀតប្រូតូចហើយប្រូជាបើសិនជាយកជាគូអនាគតត្រូវយកណាគេ យកប្រូជាអី អឺ អឺ ម៉ែអើយចឹងគាត់ថាតាមស្លាញ់ខ្ញុំទៀតគេមកតាមស្លាញ់ខ្ញុំទៀត ហើយសង្សារគ្នាដល់ពេលចុងក្រោយយកតែប្រូជាហ្នឹងហើយយកមុខទុកណាឡូវ ហើយឲ្យគេយកឲ្យមិនបាយស្ទាវពាក់ក្រោះ អឺ ក្រោះស៊ីន ក្រោះស៊ីនហើយ ប្រូជាហ្នឹងហើយ ម៉ែ តើឥឡូវអើយបើសិនឲ្យសួរអារម្មណ៍ប៉ិតស្អែកត្រូវរៀបការមួយគ្នារៀបការមួយណាគេពីអ្នកហ្នឹង ជាប្រូជា អឺ ចាប់ហើយខ្ញុំ អីគេប្រូតូច តែមកគេយកប្រូជាគេយកប្រូជា អឺ មកគេខឹង លេងហ្នឹងខឹងហ៎អឺ អើយឆឹងដើរទៅម្នាក់ឯង ងាត់ឆឹងគេដើរទៅប្រូតូចវិញហ៎ណោទៅតាមហ៎ អេ ប្រូតូចទៅណងនិយាយលេងហ៎ ដើរចូលព្រៃទៀត អឺចូលព្រៃបាន ទៅបាត់ទៅអឺប្រូតូចមែនហ៎ធ្វើបាបគ្នាចុះយាអូសៃណងលេងឆាឡែងអញ្ចឹងងាប់គ្នាបានអីយកគ្នាអីមួយអត់ទេស្អីក៏យកស្អីក៏ ដើរចូលព្រៃ ចូលភ័យបាត់ហ្នឹង មុខខ្លាស៊ីវាបាត់ទៅ ចុយយាតែហៅវាប្រូជា អត់ដឹង វាចុយយាហើយ ហើយណា ហើយមកកម្មវិធីបងប្អូនឥឡូវដើរចូលព្រៃបានណា ចូលចូលមែនណា បាត់មកឆឹង ពេលខ្ញុំចូលកែងគេថាខ្ញុំតែលេបជាមួយឈុតមុខទីខ្ជូតសម្រាប់ឈុតមុខទីខ្ជូតគេថាល្អប្រើខ្លាំងមែនតើតាំងពីខ្ញុំបានប្រើឈុតមុខទីខ្ជូតមកគឺថាដកចាក់រួចហ្មងហើយសម្រាប់បងប្អូនដែលមានបញ្ហាមុខអីគេថាអាចសាកប្រើជាមួយទីខ្ជូតបានមានមុនតមុនធំអីហ្នឹងមុខអាឡែស៊ីខ្មៅស្អាតអីហ្នឹងអាចមកសាកប្រើជាមួយទីខ្ជូតបានប្រើពី3ថ្ងៃទៅមួយអាទិត្យធានាថាខេងខ្លាំងសម្រាប់បងប្អូនដែលចង់បានឈុតមុខទីខ្ជូតគេថាអាចតាក់ទងទៅពេជ្រទូចបាន បងប្អូនទាំងអស់គ្នាថ្ងៃនេះគឺលេងឆាឡែងមួយនិយាយទៅសួរសំណួរចាក់ដោតមកចង់ដឹងថាប្រូតូចហើយប្រូជាណាគេសង្ហាជាងណាគេស្ទាវជាងអីចឹងណាហើយឲ្យសៃណងឆ្លើយអារម្មណ៍ប៉ិតប៉ិតមកតោះឥឡូវចាប់ដើមសួរសំណួរណាសៃណងអើយប្រូជាហើយប្រូតូចណាគេស្ទាវជាង ប្រូជា អឺ ខ្ញុំស្ទាវប៉ុណ្ណឹងដែរថាប្រូជា ហើយសង្សារខ្លួនឯងអត់សរសើរទៅសរសើរប្រូជាវិញ សរសើរ ខ្ញុំ គេ ស្ទាវជាងមែន មកប្រូជាឡើងសង្ហាទៀត អឺចាប់ហើយ ស្ទាវប៉ុណ្ណឹងដែរគេថាស្ទាវអី ឥឡូវសួរមកសំណួរទៀតប្រូតូចហើយប្រូជាបើសិនជាយកជាគូអនាគតត្រូវយកណាគេ យកប្រូជាអី អឺ អឺ ម៉ែអើយចឹងគាត់ថាតាមស្លាញ់ខ្ញុំទៀតគេមកតាមស្លាញ់ខ្ញុំទៀត ហើយសង្សារគ្នាដល់ពេលចុងក្រោយយកតែប្រូជាហ្នឹងហើយយកមុខទុកណាឡូវ ហើយឲ្យគេយកឲ្យមិនបាយស្ទាវពាក់ក្រោះ អឺ ក្រោះស៊ីន ក្រោះស៊ីនហើយ ប្រូជាហ្នឹងហើយ ម៉ែ តើឥឡូវអើយបើសិនឲ្យសួរអារម្មណ៍ប៉ិតស្អែកត្រូវរៀបការមួយគ្នារៀបការមួយណាគេពីអ្នកហ្នឹង ជាប្រូជា អឺ ចាប់ហើយខ្ញុំ អីគេប្រូតូច តែមកគេយកប្រូជាគេយកប្រូជា អឺ មកគេខឹង លេងហ្នឹងខឹងហ៎អឺ អើយឆឹងដើរទៅម្នាក់ឯង ងាត់ឆឹងគេដើរទៅប្រូតូចវិញហ៎ណោទៅតាមហ៎ អេ ប្រូតូចទៅណងនិយាយលេងហ៎ ដើរចូលព្រៃទៀត អឺចូលព្រៃបាន ទៅបាត់ទៅអឺប្រូតូចមែនហ៎ធ្វើបាបគ្នាចុះយាអូសៃណងលេងឆាឡែងអញ្ចឹងងាប់គ្នាបានអីយកគ្នាអីមួយអត់ទេស្អីក៏យកស្អីក៏ ដើរចូលព្រៃ ចូលភ័យបាត់ហ្នឹង មុខខ្លាស៊ីវាបាត់ទៅ ចុយយាតែហៅវាប្រូជា អត់ដឹង វាចុយយាហើយ ហើយណា ហើយមកកម្មវិធីបងប្អូនឥឡូវដើរចូលព្រៃបានណា ចូលចូលមែនណា បាត់មកឆឹង ពេលខ្ញុំចូលកែងគេថាខ្ញុំតែលេបជាមួយឈុតមុខទីខ្ជូតសម្រាប់ឈុតមុខទីខ្ជូតគេថាល្អប្រើខ្លាំងមែនតើតាំងពីខ្ញុំបានប្រើឈុតមុខទីខ្ជូតមកគឺថាដកចាក់រួចហ្មងហើយសម្រាប់បងប្អូនដែលមានបញ្ហាមុខអីគេថាអាចសាកប្រើជាមួយទីខ្ជូតបានមានមុនតមុនធំអីហ្នឹងមុខអាឡែស៊ីខ្មៅស្អាតអីហ្នឹងអាចមកសាកប្រើជាមួយទីខ្ជូតបានប្រើពី3ថ្ងៃទៅមួយអាទិត្យធានាថាខេងខ្លាំងសម្រាប់បងប្អូនដែលចង់បានឈុតមុខទីខ្ជូតគេថាអាចតាក់ទងទៅពេជ្រទូចបាន